បាទជម្រាបសួរបងប្អូនអរគុណថ្ងៃនេះក្រុមការងារនៃកទំព័រ video learning.com បាទនឹងចែករំលែកចំណេះដឹងបងប្អូនពាក់ព័ន្ធនឹងតើតើពាក្យបរាជ័យបាទឬជាកំហុសនឹងចាត់ទុកជាបទពិសោធន៍តើតើត្រឹមត្រូវដែរឬទេបាទចានេះគឺជាគំនិតបាទទស្សនៈខាងក្រុមការងាររបស់យើងខ្ញុំហើយទស្សនៈខាងយើងខ្ញុំនេះគឺมันបានន័យថាត្រឹមត្រូវគ្រប់100%ទេបានប៉ុន្តែនេះគ្រាន់តែជាការចែករំលែកជូនបងប្អូនពិចារណាទាំងអស់គ្នាបានតាមពិតពាក្យថាបរាជ័យឬកំហុសចាត់ទុកជាបទពិសោធន៍នេះគឺអាចជាអាវុធមុខពីរបានមានថាជាចំណុចល្អហើយនិងចំណុចអាក្រក់ដែរបានចំណុចល្អគឺទី1បានមានថាលើកទឹកចិត្តបានអ្នកដែលបានធ្វើកុសហើយនឹងគាត់កុំឲ្យហៅថាបាក់ទឹកចិត្តហើយគាត់ព្យាយាមទៀតមានន័យថាការងារមួយចំនួនដែលគាត់បានធ្វើបរាជ័យបាទបើទោះបីជាការរៀនក៏ដោយឬក៏ការធ្វើអាជីវកម្មក៏ដោយបាទឬការងារក៏ដោយបើគាត់បរាជ័យគាត់កុំអស់សង្ឃឹមមានន័យថាគាត់ត្រូវបន្តដំណើរទៅមុខទៀតដោយចាត់ទុកថាការបរាជ័យឬកំហុសហ្នឹងវាចាត់ទុកជាបទពិសោធន៍ដោយសារថាមនុស្សមួយចំនួនគឺមនុស្សភាគច្រើនមិនមែនមួយចំនួនគឺមនុស្សគឺតែងតែមានកំហុសជារឿងធម្មតាបាទនេះគឺមានតែជាពាក្យលើកទឹកចិត្តឲ្យយើងទាំងអស់គ្នានឹងគឺខំព្យាយាមទៅមុខទៀតកុំអស់សង្ឃឹមបាទអានេះគឺជាចំណុចល្អបាទមានថាគឺជាចំណុចល្អមួយដើម្បីជាការលើកទឹកចិត្តសម្រាប់យើងទាំងអស់គ្នាប៉ុន្តែមិនមានហៅថាចំណុចទី2វិញមានន័យថាពាក្យនឹងវាអាចជាការលើកទឹកចិត្តធ្វើឲ្យមនុស្សដែលមិនប្រព្រឹត្តខុសបើជាប្រព្រឹត្តខុសវិញមានន័យថាពាក្យខ្លះពេលខ្លះគឺគាត់គិតថាដោយសារតែមនុស្សតែងតែមានកំហុសតែមានការបរាជ័យជារឿងធម្មតាអញ្ចឹងមានន័យថាម៉េចមានន័យថាមនុស្សដែលមិនទាន់ប្រព្រឹត្តខុសបើជាគាត់អាចនឹងប្រព្រឹត្តខុសទៅវិញបាទអានឹងគឺមានថាជាចំណុចអវិជ្ជមានវិញមានលើកទឹកចិត្តដល់មនុស្សដែលមិនទាន់ធ្វើខុសនឹងឲ្យទៅធ្វើខុសវិញបាទអានឹងគឺជាចំណុចអាក្រក់វិញបងប្អូនត្រូវចាំថាកំហុសមួយចំនួនបរាជ័យមួយចំនួនចាត់ទុកថាជាបទពិសោធន៍ក្នុងករណីដែលកំហុសនឹងតិចតួចទេបាទតែបើកាលណាកំហុសនឹងធំវិញមិនមែនជាបទពិសោធន៍ទេបាទនឹងមានថាគឺជាការបរាជ័យដែលពិបាកនឹងងើបឡើងវិញខ្ញុំឧទាហរណ៍ករណីយើងសម្រេចចិត្តបាទនៅក្នុងការងារសំខាន់មួយចំនួនឧទាហរណ៍ករណីការរស់ស៊ីចុះបាទប្រសិនបើកាលណាការរស់ស៊ីនឹងគឺចំណាយលុយតិចតួច1000ឬក៏2000ដុល្លារដល់អញ្ចឹងអានឹងវាជារឿងតិចតួចយើងចាត់ទុកថាវាជាបទពិសោធន៍បាទជាបរាជ័យមានន័យថាយើងសម្រេចចិត្តអាចថាយើងមិនគិតលំអិតតែប្រសិនបើករណីយើងចំណាយលុយច្រើនវិញបាទរាប់សែនដុល្លាររាប់លានដុល្លារវិញការបរាជ័យមិនមែនជាបទពិសោធន៍ទេបាទនឹងមានថាការបរាជ័យគឺជាការដួលហើយបាទតែដួលហើយយើងពិបាកងើបហើយមានន័យថាយើងត្រូវគិតឲ្យបានស៊ីជម្រៅបាទមុននឹងយើងសម្រេចចិត្តធ្វើអ្វីមួយមិនមែនបានន័យថាយើងតាមទ្រឹស្ដីបទមួយថាបរាជ័យកំហុសជាបទពិសោធន៍អាបទពិសោធន៍នឹងគឺករណីដែលកំហុសតិចតួចទេតែបើកាលណាកំហុសធំហើយមិនមែនជាបទពិសោធន៍ទេបាទគឺជាការដួលគឺជាការប្រព្រឹត្តដែលខុសឆ្គងចឹងមានន័យថាយើងព្យាយាមធ្វើម៉េចកុំឲ្យមានកំហុសវិញបាទជារឿងដ៏សំខាន់វិញមានន័យថាយើងព្យាយាមទាំងអស់គ្នាមានន័យថាទោះបីជារឿងតូចក៏ដោយបាទរឿងធំក៏ដោយយើងព្យាយាមកុំឲ្យមានកំហុសកុំឲ្យមានបរាជ័យបាទទៅជារឿងល្អវិញអញ្ចឹងបើយើងនៅទៅកាន់ទស្សនៈថាបរាជ័យជាបទពិសោធន៍កំហុសជាបទពិសោធន៍អានឹងមានន័យថាវាធ្វើឲ្យការលើកទឹកចិត្តទី1គឺមនុស្សដែលមិនទាន់ប្រព្រឹត្តខុសបាទយើងឲ្យគាត់ធ្វើខុសវិញបាទទី1ទី2ខ្លួនឯងវិញដែរខ្លួនឯងមានថាញុំក៏ដោយគេក៏ដោយគឺវាអាចជាប្រយោគមួយជាលេសសម្រាប់ខ្លួនឯងដើម្បីឲ្យធ្វើខុសវិញបាទដល់យើងមិនបានពិចារណាដដល់បាទនេះគឺជាការយល់ឃើញពីក្រុមការងារយើងខ្ញុំទេបាទបើសិនបើករណីមានកំហុសឆ្គងណាមួយបងប្អូនគិតថាផ្ទុយពីអ្វីដែលបងប្អូនគិតបាទសូមអធិស្ឋានផងដោយសារថាមនុស្សម្នាក់ៗតែងតែមានចំណុចផ្សេងៗគ្នាបាទប៉ុន្តែទោះបីយ៉ាងណាក៏ដោយគឺគេហទំព័រ video learning.com ហ្នឹងគឺជាចំណុចដែលចែករំលែកជូនបងប្អូនបាទដើម្បីពិចារណាទាំងអស់គ្នាបាទ
hay chỉ trong cao nhất bên bà cạn đây cả trai cũng lấy chúng ta đang giữ nhom bạn đo bây giờ xin rap bóng ổn bóng ổn ai chú ý subscribe channel YouTube giữ nhom phong hay nâng like Facebook page bạn xong chun po bóng ổn sốc pip lõ xong nàng lõ bạn xong ổn.